beatbox និង DJ ចាបេក្ខជនសប្តាហ៍មុនតាមចាំគឺសិតតែបកកែបកែហើយឡើងមកក៏ក្រើកឆាកយើងឆាកយើងឥឡូវប្រហែលជាត្រូវចាក់គ្រឹះថែមណាចឹងទេអាច បាទអរគុណឥឡូវយើងណែនាំគណៈកម្មការរបស់យើងជាដំបូង ចាជាដំបូង អីទេរ៉ាដើរមុនតែចាប់ដើរខាងណាមុនបាទជាដំបូងសូមណែនាំនៅគណៈកម្មការរបស់យើងដែលសាក្រក់រ៉ូលីនអានេះកុំធ្វើប្តីនិយាយលេងប្តីចូលចិត្តនិយាយផ្ទុយ ចានេះខ្ញុំអត់ប្រកាន់ទេព្រោះចិត្តមួយឆ្នាំហើយសំដីប្តីនៅតែប៉ុណ្្នឹងតែមិនឡើងទេចា ប្តីនឹងសាច់ ឯងទៅអាមេរិកមកវិញតែប្តីកែមិនឡើង ចាព្រោះថាខ្ញុំឃើញ ស្រីតែមានថ្មីវាច្រើនរបស់ចាស់អីក៏មិនល្អដែរ ចុះចំណែកមនុស្សប្រុសដែលមានថ្មីវិញ ចាមនុស្សប្រុសដែលមានថ្មីវិញគឺយកស្រីគៀនឹងខ្លួនតែម្ដងខាងស្ដាំដៃនេះក៏ជាអ្នកណាវិញទៅ អូយមិត្តភក្តិអីក៏មិត្តភក្តិធ្វើអញ្ចឹងកុំយកច្រឡំ នឹងព្រៀងអើយឲ្យបងបងស្នេហ៍តែបងតោគេតណែនាំបងឯងគេណែនាំខ្ញុំសិនចាសូមជម្រាបសួរ និយាយជាកំសត់អាសូប្តីអាលឹកប្តីសើចទៀត សើចមកគួរចង់វាយទៀតចានេះខ្ញុំរលីនសូមលំអរកាយគ្រប់ចាវត្តមានភ្ញៀវកិត្តិយសទាំងអស់ដែលកំពុងតែតាមដានកម្មវិធីពេញចិត្តឬអត់វគ្គ2ចាក្រោយពីបែកគ្នាជាង2ខែមកចានេះខ្ញុំពិតជាមានអារម្មណ៍នឹករលឹកទស្សនិកជនយើងខ្លាំង ទស្សនិកជនផ្ទះបែកមាត់ឡង ចាហើយឆ្លៀតឱកាសនេះសូមតិចណា ចា ចានេះខ្ញុំសូមថ្លែងអំណរគុណដល់អ្នកម៉ាក់សុខាដែលជាប្រធានក្រុមហ៊ុនសុខា Entertainment ដែលបានជួយកូនឲ្យបានទៅដល់ទឹកដីសហរដ្ឋអាមេរិក ម៉ាក់ធរហ៎ ចាម៉ាក់ធរហើយក៏បាន នៅកន្លែងណាដែរ ចាក៏នៅ Houston Texas អឺហឺអឺហឺ ចានេះខ្ញុំសប្បាយចិត្តណាបានទៅចាជួបបងប្អូនខ្មែរនេះខ្ញុំមានឈុតមួយគឺឈុតប្រពៃណីចាបត់ស្រះស្រង់ទេសភាពស្រះស្រង់ ចា ចានេះខ្ញុំ សម្លៀកបំពាក់មកទៅ ចាសម្លៀកបំពាក់ជាទេពធីតាចាពួកនេះខ្ញុំស្អាតស្រាប់ចឹងបាច់តែយច្រើនទេចាគ្រាន់តែផាត់មុខធ្វើសក់ចាមុននេះហ្នឹងគ្រាន់ឲ្យគេស្រេធ្គាមិនតិចទៅបន្ទាប់មកឲ្យស្លៀកពាក់ហត់ព្រៀងឲ្យហ្គេមចេញចាហ្នឹងហើយគូក្តៅជាមួយនិយាយទៅនេះខ្ញុំអត់ផាត់ឲ្យច្រើនទេចា ចាំវាស្អាតពីធម្មជាតិហើយពេលយើងនិយាយពីស្អាតធម្មជាតិហើយចាំបាច់ធ្លាក់ទឹកមុខស្អី ព្រោះថានេះខ្ញុំកុហកខ្លួនឯងច្រើនពេក ចានៅផ្ទះមានកញ្ចក់អី ចាអូមានតាចាំមិនដែលតែអត់កញ្ចក់ទេព្រោះថាចេញចូលចេញចូលត្រូវតែឆ្លោះទាំងអស់ចាបើមិនឆ្លោះទេមកអាក្រក់ស្រាប់ហើយបើមិនឆ្លោះថែមទៀតរត់តែអាក្រក់មែនទេបងតោ មែនតែស្ដាយដល់ហើយហានីហានីឯងផាត់មកទូសក់រងថ្ងៃស្ដាយហ្មង ស្ដាយគេទេ ស្ដាយតែម៉ាក់កាយហើយនឹងរបស់ផាត់ ទោះបីថ្លៃប៉ុណ្ណា និយាយមែនស្ដាយ ស្ដាយ ស្ដាយជុំមានលុយហានីដល់លុយអូន ចង់ម៉ាក់ DR ចង់អីក៏មិនឡើង ស្ដាក់មិនឡើងអូនអត់ដឹងទេចាស្ងាត់ស្ងាត់ឡើងឯង អរគុណរ៉ូលីន តែមើលរ៉ូលីនដល់ឡើងមែនដបូលទេប្តីដេកធ្វើមិនដឹង តាមពិតប្តីខ្ញុំនឹងចាគាត់ជក់មើលវាយបុកអាទិត្យមុនបងអេប៊ូថងហ្នឹងក៏ជក់មកវាយបុកទៅនេះខ្ញុំឡើងទៅលើអង្តែនសេរីអង្តែនទូរទស្សន៍ហ្នឹងព្រោះថាផ្ទះខ្ញុំអត់មាន LED អីគេទេ LCD តែលឺថាផ្ទះបាញ់មកអី តែនិយាយឆណាគណៈកម្មការ3នាក់ទៀតប្រយ័ត្នគេវាយរ៉ូលីនណាខ្ញុំ ចាសូមជម្រាបសួរបងសប្តាហ៍មុនអត់តបានជម្រាបសួរបងព្រោះថាឡាយតែមកបង្ហាញខ្លួនចាបងតោចាជាឱកាសនេះសូមបងតោចាជួយតប៉ែពីអ្នកអូនតិច ចាសូមជួយណែនាំខ្ញុំផងខ្ញុំអត់តបានណែនាំខ្ញុំអត់ហ៊ានត បាទសូមស្វាគមន៍ដល់គណៈកម្មការយើងគឺបងស្រីតោ ចាជម្រាបសួរអ្នកបង ចាអូនមិនទៅហើយចាអូយ អូសម្ផស្សពិតជាស្អាតមែនអូនសម្ផស្ស បែកគ្នាមកតិចទៅឲ្យខ្ញុំអ្នកបងចា ស្លៀកពាក់ថ្ងៃនេះប្រៀបដូចអ្នកបងអាយុ60ជាង អត់ទេសម្បត្តិបោះរ៉ូលីន ប្តីរ៉ូលីនខ្ញុំសួរបន្តិចអរ៉ូលីនរ៉ូលីនទៅអាមេរិកហ្នឹងស្លៀកពាក់ជាប្រពៃណីខ្មែរយើង ចាខ្លះហើយក៏សម័យ តួអី ទេពធីតាចា ទេពធីតាឋាននរក ឋាននរកមានទេពធីតាទេមានតែប្រែត អត់ទេតាមគាត់ខហើយខ្ញុំដឹងប្តីប្រពន្ធគេគេដឹងអ្នកអាមេរិកគេប្រាប់ហើយចឹងប្រពន្ធបានឆ្លងយោបល់ពីប្តីដែរខ្ញុំប្រាប់ប្រពន្ធហានីទៅអាមេរិកដើម្បីឲ្យបានលុយច្រើនតែង ថៃទេពធីតាឋាននរកខឲ្យតែទៅសុងខ្វីនៅឋាននរក សុំសរសើរដល់អ្នកបង ចា ចាសុំសរសើរដល់អ្នកបងពេលច្រៀងម្ដងម្ដងហាមាត់ដាក់ទឹក3ពាងបាត់ពេញណា ចាបងអូនព្រោះថាពេលខ្លះបងចូលចិត្តច្រៀងជាភាសាអង់គ្លេសហ្នឹង អូជាងអ្នកបងច្រៀងភាសាអង់គ្លេសទៀតហ៎ ចា ច្រៀងបាត់អីអ្នកបង ចា I will always love you I will always love you បកមកវិញថាម៉េច ចាខ្ញុំនឹងជាមួយអ្នកច្រៀងរហូត អញ្ចឹងហ៎ ចា ចាអ្នកបងអាចបង្ហើសំឡេងនេះបន្តិចបានទេអ្នកបង ចាបានអូនចា ចាអ្នកបងមើលយូរអាក្រក់ណាស់បង ចាបងស្រីអរគុណ កណាត់នេះកណាត់រុំរុំអីគេ តោក ចានេះខែលងាអូនបងមកពីសហរដ្ឋអាមេរិកចា អូកម្រាលស្មានតែកម្រាលតុកនៅស្រុកក្រៅ ចាអូននេះមើលទៅម៉ាក់ស្បែកជើងប្អូនចូលចិត្តអូដូ អូដូអាយដយ ចាអូដូចាខ្សែនេះតម្លៃដំបូង100ដុល្លារចុះ50%និងចុះបន្ថែម70%យើងសល់10ដុល្លារចា 10ដុល្លារលុយគេឲ្យដកពន្ធបាន5រៀលទៀតទៅពលាសល់5រៀល ចាអត់អាចដកពន្ធបានទេ ហើយបងអាចបង្ហើសំឡេងតិចបានទេអ្នកបង ចាចា ពេញមែន សូមអញ្ជើញស្ដាប់បងស្រីលូបាទសូមអញ្ជើញ លូលូ So stay មីក្រូ2បានគ្រាន់ And I អ្នកបងបានណាអ្នកបងចាសុំទោសចា អ្នកបង ច្រៀងអ្នកបងហាមាត់តិចទៀតលេបគណៈតាមផ្លាទាំង អ្នក បី បងជ្រៀងជ្រៀងក៏ជំទាវ លក្ខណៈលូ ចាបត់នេះដែរបងអូនគឺត្រូវតែបើកមាត់ធំធំចា ចា ហើយខ្ញុំកាយវិការមិនទៅជឿបត់នឹកពេលនៅអាមេរិក ឡើង ទេ ឡើងកាយកាសា ធំ បែ មែន បែបែ មាន មុខទៅណោះកុំបែមកខ្ញុំចា And I will always love you អ្នកបងច្រៀងយូរខ្ញុំខ្វើមាត់អ្នកបងអ្នកបងបានទេបងប្អូនយើងនៅតាមគេអដ្ឋានក៏ពងទស្សនាឲ្យគាត់ពងបាយបដាអីបដាអ្នកបងឈប់ឈប់ហាមាត់ ចាអញ្ចឹងបានសុំប្រកាសមុនចាសប្តាហ៍ក្រោយកុំចាបន្ទាន់ភាសាបាយអីមើលឲ្យចាប់សិនទៅមកពីរចាមិនយូរប្រហែលទេចា សូមស្វាគមន៍គណៈកម្មការយើងចាបន្តទៀតចាបងស្រីគង់សុជាតិចា ចា ជំរាបសួរអ្នកបង សួរអត់ទេអឺសប្បាយរៀងរាល់សប្តាហ៍កម្មវិធីពេញចិត្តឬអត់ចានេះយើងឈានចូលមកដល់វគ្គ2ឃើញថាប្រិយមិត្តទូរទស្សនិកជនទន្ទឹងរង់ចាំឥឡូវយើងបានមកដល់ហើយកាលពីសប្តាហ៍មុនបងប្អូនប្រិយមិត្តទូរទស្សនិកជនបានទស្សនាគាត់សប្បាយរីករាយចានៅតាមគេឋានមួយមួយទប់សំណើបានទេចាជាពិសេសគឺបានការស្វាគមន៍ពីរ៉ូលីនគាត់ត្រឡប់មកវិញចារៀបយើងទាំងអស់គ្នារួមធ្វើការ គាត់និយាយរួមទៅពួកយើងស្វាគមន៍អឺកញ្ញារ៉ូលីនគាត់ត្រឡប់មកវិញ អ្នកនាង អអ្នកនាងរ៉ូលីនគាត់ត្រឡប់មកវិញដោយការសោកស្ដាយដែលគាត់មិនទៅឲ្យផុតណាចា ទៅហើយមកវិញ ទៅហើយមកវិញទៀត មកវិញដោយប្តីវៃលី អូយអត់ដល់ តែទៅណាបណ្ណាមានគេសួររហូតដល់ពេលហើយក៏ប្រាប់បងប្អូនយើងថារ៉ូលីនក៏ទៅសហរដ្ឋអាមេរិកទៅសម្ដែង ឡៃហេបងអានេះបាំងមុខឯងយើងមិនដឹងថាគេធ្វើអ្វី គេមិនដឹងទៅណោះយកអត់ដឹងរឿងគេ ចាអត់ទេមើលតែអឺ YouTube ទៅដឹងហើយនឹងខ្ញុំតែងតែសម្ដែងតែអត់មានធ្វើអីផ្សេងទេបងចឹងហើយជាពិសេស អើយណែមុខហ្នឹងទោះបីទៅធ្វើស្អីគ្មានអាណាយកទេមុខចេះចេះនោះយើងនិយាយឲ្យចំទៅ ពិសេសមកទៅរ៉ូលីន ចាបង ពិសេសមក ជាពិសេសនោះគឺដូចបងតោអញ្ចឹងចាតែលុកមុខចេញទៅដូចខ្ញុំពេលផាត់មុខចឹង តែសង្ឃឹមថាសង្ឃឹមថាសប្តាហ៍នេះប្រិយមិត្តទូរទស្សនិកជនគាត់នឹងបានសប្បាយរីករាយដោយកាលពីចាសប្តាហ៍មុនអញ្ចឹង ហើយជាពិសេសនោះ តាមដានទស្សនាទាំងអស់គ្នា ចាគឺស្ដាយអត់បានចូលរួមក្នុងកម្មវិធីមង្គលការផិនអ្នកបងគង់សុជាតិ និយាយពី message ទៅផងណាផ្ញើតាម Instagram ផង mail ទៅផងអត់ឃើញឆ្លើយតបមកវិញឲ្យចាំផ្លូវរហូត អស់លុយច្រឡងដៃបង តែមិនធ្វើអីហាន់នេះនឹងបងទោះបីជាការផុតឯងចងដៃហើយទៅកុំឲ្យគេថា ចង់ដៃចង់ដៃ តាមពិតពេលហ្នឹងខ្ញុំរត់ទេមកតែមួយឲ្យចង់ដៃជំនួសដែរតាមួយតែដល់ពេលទេទៅខ្ញុំអស់លុយទូរស័ព្ទហើយដល់ពេលនេះ ឯងដឹងតែមួយមួយណាខែលោកឯងចុចទៅសង្សារឯងនៅ មែនទេថ្ងៃ អាកា នោះ និស្ថាន រ៉ូលីន ខ្ញុំមានតែមួយណាទៀត ភ្ញៀវកិត្តិយសជើញទៅច្រើនហើយនិយាយថាក្រុមការងារជាពិសេសបងសិដ្ឋាតាបុយសាណាចាតក ចា ទៅទាំងអស់គ្នាខាង CTN ហើយ My TV តែអត់តែរ៉ូលីនមួយទេ ខ្ញុំអត់ហ៊ានចោលទេអត់ហ៊ានចោលខ្លាចតែពេលខ្ញុំវិញគេអត់មក តាមពិតរ៉ូលីនណាត្រូវមកតាំងពីខែមុនណោះ បាទ ដល់ពេលដឹងថាការអ្នកនាងគង់សុជាតិដល់ចឹងគេបន្តវីសានៅ ប្រហែលជាកន្លះខែទៀតធ្វើម៉េចឲ្យផុតការហ្នឹងហើយចាបានបាយបានមកចឹងណា នៅកាមួយ ឥឡូវនេះយូរភ្លេច សូមគណៈកម្មការបន្តទៀតគឺបងប្រអិតសេដ្ឋា ចាសប្តាហ៍មុនបានជំរាបសួរផ្ទាល់ចាឥឡូវនេះខ្ញុំសូមទៅជំរាបសួរផ្ទាល់តែម្ដងទៅចា បាទចេះអីមិនអីមិនទៅទឹកចិត្តទេអី អូយ មិនទឹកនៅហ្នឹង ណែទៀងសពុតតិចមកអ្នកបងសពុតឆៃដល់ចកេះហើយ ទុនភ្លុនហ្នឹង ហាន់នេះឯថារ៉ូបហ្នឹងល្បីនៅអាមេរិកមែនឈុតហ្នឹងល្បីអត់នៅអាមេរិករ ៉ូបល្បីនៅអាមេរិកស្អីទិញទៅជុះសាអូស្អីហ្នឹង ចាអត់ទេបងរ៉ូបហ្នឹងខ្ញុំជានៅសហរដ្ឋអាមេរិកតា សហរដ្ឋអាមេរិកទៀតហ៎ ខ្ញុំនិយាយបានអត់ហ្នឹង អត់បងស្ថាននិយាយបាន ឥឡូវទុកឲ្យបងស្ថាននិយាយម្ដង ចាសុំជិះមក ចាថ្នាក់ពេញចិត្តនេះទុកផ្ទះមាត់បុកតោ ណាចូលមកដល់ជុំទី2នេះគ្រាន់តែសប្តាហ៍ទី1ហ្នឹងគឺក្រៅ បាទ ព្រោះតែម្នាក់ស្វាគមន៍រ៉ូលីនមកពីសហរដ្ឋអាមេរិកវិញមិនអញ្ចឹងណា ចា ហើយរ៉ូលីននោះមានរបស់របរផ្ញើច្រើនភាគច្រើនគឺផ្ញើតបុយអីខ្លះទៅតបុយ ដីមានបានអីបង អូ ចាមាន បានខេសោះហ្នឹង នេះខ្ញុំ រ៉ូលីននៅមានមើល TV ហ៎ ចាបង មានមើលទូទស្សន៍ហ៎ មានមើលបងតែមើលតាម YouTube មើលពេញចិត្តអត់ណា ចាបង ឈុតមួយដែលគេរៀបការអារម្មណ៍ពេលហ្នឹងមិនដែរ អូខ្ញុំពេលហ្នឹងនាងខ្ញុំ iPad 4ចាចា iPad 4បោកទាំងអស់ហើយនាងខ្ញុំច្រៀងថ្ងៃស្អែកថ្ងៃស្អែកថ្ងៃស្អែកញ៉ាកាបបង កុំជឿជឿតាបត់នៅប៉ុន្តែប្រុសក្មេងអោបសខាង ចាពេលហ្នឹងខ្ញុំ view Skype ពីអ្នកតបុយខ្ញុំអោបមែន Skype មិន កាត់ Skype ពីហ្នឹងសិន ចា ទាំងអស់មិនមែនមានតែ4ហ្នឹងទេគឺមានគណៈកម្មការកិត្តិយសមួយរូបទៀតដែលតាមជាមួយមួយគឺពួកយើងទាំងអស់គ្នាគឺផ្ដល់ភាពសុខិតដល់បេក្ខជននិងបេក្ខនារីទាំងអស់ដែលចូលរួមប៉ុន្តែសូមកុំតក់ស្លុតណាសម្ដីរ៉ូលីនឬក៏សម្ដីប្អូនស្រីតុអីដែលគាត់អាចថានិយាយនោះគឺដើម្បីកែតម្រូវឬក៏ដើម្បីចង់ដឹងថាតើការផិតភ័យរបស់បេក្ខជននិងបេក្ខនារីនោះមានកម្រិតណា បាទ ព្រោះថាការដែលអញ្ជើញមកកាន់កម្មវិធីពេញចិត្តអត់វគ្គ2ចូលមកដល់ជុំទី2នេះគឺសុទ្ធតែអ្នកខ្លាំងហើយ បាទ បាទអរគុណច្រើន បាទអរគុណឥឡូវយើងបកទៅរ៉ូបវិញឯថាល្បីអីនៅអាមេរិកណែមកស្រុកខ្មែរពាក់នឹងដូចឈុតហែទឹកចឹង ហែ ដូច ចឹង ឈុតក្នុងកម្មវិធីជ្រែកជញ្ជាំង រលីនឯងខ្ញុំសម័យឃើញម៉ាស៊ីនជាស្លៀកម៉ៃយោវិញមិនដឹងរៀងដូចផ្សោតមិនទេបើស្លៀកកុំទៅខេត្តកំពង់សោមស្លៀកទៅខេត្តក្រចេះកន្លែងគេតំបន់គេទេសចរកន្លែងផ្សោតទៅច្រឡំសបល់ហ្នឹងគឺដូចហ្មង ណា តែផ្សោតបានដែតមួយមកតាមទលេ បាទ និយាយទៅ ទលេមេកុងហ៎ ទលេមេកុងត្រូវហើយ ចាទលេមេកុងផ្សោតហ្នឹងដែតមកខ្ញុំស្មានតែរលីន និយាយ ដល់ទៅមើលដល់ទៅផ្សោត តោះហើយនឹងសុជាតិហ្នឹងមិនគ្នាហ្នឹងមើល ចាហើយថ្ងៃនេះណែចៃដើនណែប្រឡងមិនទៅណាត់ អូអត់អាវគ្នាមែនអត់មានបានណាត់ទេគាត់តែពាក់ចេញមកដល់ហាមានអាវពណ៌ដូចស្តៀងគ្នា តាមពិតអាវហ្នឹងខ្ញុំខ្ចីពីហាងនេះមក ចា អឺ C C CD C A style អីគេនោះ C A C A ហាងផិន អត់ឃើញ ហាងអាស្រស់ធំហ៎ហងជាតាហើយគេថាឲ្យតំណាក់តំណងទៅលេខទូរស័ព្ទគេ012 663 663 ចា កៅមានកៅកាត់កៅអីមកកាផ្លេនៅនោះខ្ញុំអត់កៅទៅខ្ចីគេតែនោះ ចា ហើយខ្ចីឲ្យជួនកាលតែម្ចាស់គេអត់ទៀតខ្ញុំស៊ីដាច់ដែរទៅជិលយកទៅឲ្យវានាំអស់សាំង ចាហើយចំបៃហ្នឹងសូមកុំភ្លេចឧបត្ថម្ភដល់ហាងវត្តចម្ប៉ាផង ចា ចា ឥឡូវចេះខ្ញុំ គេថាបេះផ្កាវត្តបាបហ៎បង អត់ទេរលីនឯងសង្ស័យអនាគតពីមុនធ្លាប់លួចបេះអាឡឹកគេបានបាបមុខអាក្រក់យ៉ាងមុខដល់អាឡឹក អរគុណហើយគណៈកម្មការរបស់យើងទាំង4រូបចាកម្មវិធីសម្រាប់ញ៉ាំសម្រាប់វិញផ្លែតសិន